សូមស្វាគមន៍មកកាន់ Channel Danolay Plus ឬក៏ចំណេះដឹងមុនថែមខ្ញុំសូមអភ័យទោសទុកជាមុនចំពោះកំហុសនៃការអានឈ្មោះនៅក្នុងអត្ថបទខាងក្រោមនេះក៏ព្រោះដោយសារឈ្មោះភាគច្រើនគឺប្រើប្រាស់ជាភាសាអាល្លឺម៉ង់នៅពេលដែលអ្នកគិតដល់ Land Sport ល្បីល្បាញមួយចំនួនអ្នកប្រកាសជានឹកឃើញដល់រថយន្តដូចជា Ferrari, Lamborghini, McLaren ហើយនិង Porsche ដើមរថយន្ត Porsche គឺត្រូវបានដាក់ឈ្មោះពីអ្នកបង្កើតគឺលោក Ferdinand Porsche ហើយអ្វីជាពិសេសទៀតនោះគឺប្រវត្តិនៃរថយន្តពីក្រុមហ៊ុនមួយនេះមានការតាក់ទងទៅនឹងសង្គ្រាមលោកលើកទី2ដែលយើងភាគច្រើនមិនបានដឹងពីមុនមកបើដូច្នេះនៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីថាតើរថយន្ត Porsche ចាប់ដើមដោយរបៀបណាហើយថាតើមានរឿងអ្វីខ្លះនៅពីក្រោយក្រុមហ៊ុនអាល្លឺម៉ង់មួយនេះប្រវត្តិរថយន្ត Porsche គឺចាប់ដើមពីទសវត្សរ៍ទី19គឺនៅក្នុងឆ្នាំ1875នៅឯក្រុង Madersdorp ដែលជាទីក្រុងបុរាណមួយនៅក្នុងសម័យអូទ្រីសដែលលើនេះស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋ Czech Republic ទីនោះគឺជាកន្លែងដែលចាប់កំណើតរបស់លោក Ferdinand Porsche ដែលជាយុវជនជាប់មកជាមួយនឹងជំនាញវិស្វករដ៏មានទេពកោសល្យមួយរូបកំឡុងពេលលោកនៅក្មេងលោក Porsche តែងតែចំណាយពេលយ៉ាងច្រើនជាមួយនឹងហាងជួសជុលរបស់ពុកលោកដែលទីនោះគាត់បានរៀនស្វែងយល់យ៉ាងច្រើនអំពីគ្រឿងបន្លាស់ហើយនឹងការដំណើរការរបស់ម៉ាស៊ីនរថយន្តជាដើមកំឡុងពេលដែលជួយធ្វើការពុកក្នុងពេលថ្ងៃលោក Porsche ក៏បានចំណាយពេលយប់ដើម្បីទៅសិក្សានៅឯសាកលវិទ្យាល័យមួយនៅក្នុងជំនាញវិស្វករនោះនៅក្នុងកំឡុងពេលលោកមានអាយុ23ឆ្នាំលោក Porsche បានបង្កើតចេញម៉ូតូដោយខ្លួនឯងមួយដែលលោកបានដាក់ឈ្មោះថា The Porsche P1 The Porsche P1 គឺជាប្រភេទម៉ូតូដែលអាចដំណើរការជាមួយនឹងអាគុយឬដែលហៅថាប្រភេទ Hybrid ដែលលោកមានគោលបំណងដើម្បីបំបែកកំណត់ត្រាដែលជាប្រភេទម៉ូតូដែលអាចបើកបានលឿនលឿនជាងគេតែការរំពឹងទុកនោះមិនបានសម្រេចដោយសារតែអាគុយពីគ្រាប់ដែលដាក់ដំណើរការនោះមិនបានផ្ដល់ផលល្អជាមូលហេតុធ្វើឲ្យលឿនថយចុះបន្ទាប់មកលោក Ferdinand Porsche បានយកបទពិសោធន៍ទាំងនោះមករួមបញ្ចូលដើម្បីអភិវឌ្ឍទៅលើរថយន្តរបស់លោក Model ក្រោយមួយទៀតគឺ Lunia Porsche Mach Hybrid ដែល Lunia Porsche Mach Hybrid គឺជារថយន្តដំបូងដែលបានបង្កើតឡើងដោយលោក Ferdinand Porsche ដែលបានរួមបញ្ចូលជាមួយនឹងម៉ាស៊ីនបន្ថែមល្បឿនហើយនឹងជាប្រភេទរថយន្ត Hybrid ដែល Lunia Porsche Mach Hybrid អាចបើកបានល្បឿនរហូតដល់ទៅ37ម៉ាលក្នុង1ម៉ោងហើយរថយន្តនេះបានបំពេញណត្រាលឿនជាងគេនៅក្នុងប្រទេសអូទ្រីសហើយនឹងបានឈ្នះពានប្រណាំងផ្សេងៗជាច្រើនទៀតបន្ទាប់មកជាមួយនឹងការចិត្តឈានមកដល់ក្នុងការចាប់ដើមសង្គ្រាមលើលុយទី1លោក Porsche ត្រូវបានរដ្ឋាភិបាលរបស់អូទ្រីសយកទៅធ្វើជាទាហានដែលពេលនោះគាត់មានតួនាទីជាអ្នកបើករថយន្តឲ្យស្ដេចអូទ្រីសគឺលោក Adolf Frank Ferdinand ជាសំណាងលោក Porsche បានបញ្ចប់ជាតួនាទីជាអ្នកបើករថយន្តនោះមុនពេលដែលគេធ្វើឃាតស្ដេចអូទ្រីសដែលបានបង្កឲ្យមានសង្គ្រាមលោកលើកទី1កើតឡើងនៅដើមឆ្នាំ1920លោក Porsche បានបដូរទៅរស់នៅទីក្រុង Stuttgart ដែលនៅកន្លែងនោះគាត់ត្រូវបានក្រុមហ៊ុន Daimler ជួលឲ្យធ្វើជានាយកបច្ចេកទេសនៅក្នុងក្រុមហ៊ុននៅទីនោះគាត់បានធ្វើការ design រថយន្ត model Mercedes-Benz SSK ដែលអាចនិយាយបានថាជា model រថយន្តដែលមានល្បឿនលឿនជាងគេបង្អស់នៅក្នុងពេលនោះរហូតដល់ទៅ120ម៉ាលក្នុង1ម៉ោងបន្ទាប់មកនៅក្នុងឆ្នាំ1931លោក Porsche បានសន្សំលុយគ្រប់គ្រាន់ដែលគាត់អាចយកទៅចាប់ផ្ដើមមុខជំនួញតូចខ្លួនពេលនោះលោក Porsche គឺជាអ្នកជំនាញវិស្វករដ៏ល្បីមួយនៅក្នុងប្រទេសអាល្លឺម៉ង់តែនៅពេលដែលគាត់ធ្វើមុខជំនួញខ្លួនឯងនោះវាមិនបានធ្វើឲ្យលោកជោគជ័យនោះឡើយប្រសិនបើអ្នកទាំងអស់គ្នាបានអានប្រវត្តិសាស្ត្រនៅក្នុងប្រទេសអាល្លឺម៉ង់អ្នកប្រកាសជាបានដឹងថានៅក្នុងឆ្នុងឆ្នាំ1933សេដ្ឋកិច្ចប្រទេសអាល្លឺម៉ង់គឺមានការប៉ះពាល់យ៉ាងខ្លាំងដែលជាមូលហេតុមានប្រជាជនតិចតួចដែលអាចមានលទ្ធភាពទៅរថយន្តជិះបានហើយពេលនោះក៏ជាពេលដែលលោកអ៊ីតាលីបានចូលខ្លួនមកក្នុងរដ្ឋាភិបាលអាល្លឺម៉ង់នៅថ្ងៃទី3មករាឆ្នាំ1933លោកអ៊ីតាលីបានក្លាយទៅជាអធិបតីរបស់ប្រទេសអាល្លឺម៉ង់ហើយ2ទៅ3ថ្ងៃបន្ទាប់នៅក្នុងកម្មវិធី Berlin Auto Show គាត់បានប្រកាសថានេះគឺជាការចាប់ផ្ដើមនៃសកលយានយន្តដែលខ្ញុំចង់ឲ្យប្រជាជនទាំងអស់នៅក្នុងប្រទេសអាល្លឺម៉ង់មានរថយន្តម្នាក់មួយដែលអាចទុកសមាជិក5នាក់ដើម្បីធ្វើដំណើរក្នុងន័យនេះគឺលោកមានគោលបំណងចង់ឲ្យក្រុមហ៊ុនផលិតរថយន្តយកចិត្តទុកដាក់ផលិតប្រភេទរថយន្តសម្រាប់ប្រជាជនទូទៅជាជាងរថយន្តប្រភេទ Sport Carគម្រោងនេះគឺមានការចាប់ផ្ដើមឡើងដែលរដ្ឋាភិបាលបានប្រើឈ្មោះក្រុមហ៊ុន Volkswagen ហើយខ្ញុំនឹងធ្វើវីដេអូដាច់ដោយឡែកមួយផ្សេងទៀតដើម្បីនិយាយឲ្យបានលម្អិតអំពីប្រវត្តិនិងទំហំរបស់ក្រុមហ៊ុន Volkswagen នៅពេលក្រោយបន្តមកប្រវត្តិរបស់ក្រុមហ៊ុន Porsche វិញគម្រោងរបស់លោកអ៊ីតាលីក្នុងការបង្កើតរថយន្តសម្រាប់គ្រួសារអាល្លឺម៉ង់នោះគឺមានភាពល្បីល្បាញយ៉ាងខ្លាំងដែលគាត់បានចាប់ផ្ដើមជួលវិស្វករល្បីៗមកទូទាំងប្រទេសរួមទាំងលោក Ferdinand Porsche ផងដែរនោះគាត់បានចាប់ផ្ដើមឌីហ្សាញដែលបន្ទាប់មកនៅក្នុងឆ្នាំ1934លោក Porsche
Lewis បានដាក់ចេញរថយន្តប្រភេទគ្រួសារឬ SUV ដែលឲ្យឈ្មោះថា Beetle ហើយពេលនោះដែរ Lewis ក៏បានក្លាយទៅជាសមាជិករបស់អង្គការ Nazi របស់លោក Hitler បន្ទាប់មកនៅក្នុងឆ្នាំ1938លោក Hitler បានប្រកាសនូវការដាក់ចេញរោងចក្រផលិតរថយន្តដាច់ដោយឡែកមួយផ្សេងទៀតដែលមានឈ្មោះថា Puska Factory ដែលរោងចក្រផលិតរថយន្តនេះគឺស្ថិតនៅក្រោមក្រុមហ៊ុនធំពី Volkswagen នៅក្នុងកំឡុងសង្គ្រាមលោកលើកទី2រោងចក្រផលិតរថយន្ត Puska គឺត្រូវបានឲ្យធ្វើការផលិតនៅរថក្រោះសម្រាប់រដ្ឋាភិបាលអាល្លឺម៉ង់ហើយជាមូលហេតុដែលគេបានចាប់លោកភូសទៅដាក់ក្នុងគុកបន្ទាប់ពីបញ្ចប់សង្គ្រាមនោះកំឡុងពេលដែលលោកនៅក្នុងគុកនោះវាគឺជាពេលដែលកូនប្រុសរបស់លោកបានធ្វើការគ្រប់គ្រងរោងចក្រផលិតរថយន្ត Puska និងមើលការខុសត្រូវទាំងឡាយលោក Ferry Puska ដែលជាកូនប្រុសរបស់លោក Ferdinand Puska នោះបានធ្វើការគ្រប់គ្រងរបស់ក្រុមហ៊ុន Puska នឹងស្រុងហើយនៅក្នុងឆ្នាំ1948គាត់មានបំណងបង្កើតរថយន្តដែលអាចរំលឹកឈ្មោះឪពុករបស់លោកគឺ Puska ដែលយើងទាំងអស់គ្នាបានស្គាល់នេះឯងរថយន្តដែលមានឈ្មោះ Puska ដំបូងគឺ Model Puska 356ប៉ុន្តែការដាក់ចេញនោះនៅមិនទាន់បានទទួលភាពល្បីល្បាញនៅឡើយរហូតដល់ទទួលបានជ័យជំនះលើការប្រណាំងក្នុងកម្មវិធី Le Mans Race នៅក្នុងឆ្នាំ1951ទើបឈ្មោះ Puska នោះទទួលបានការស្គាល់និងគាំទ្រខ្លាំងនៅក្នុងឆ្នាំ1965សន្ទុះនៃការផលិតរថយន្តពីរោងចក្របានបញ្ឈប់រថយន្ត Model Puska 356ចំនួន 7,600 គ្រឿងបានលក់ចេញអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ថាហេតុអ្វីបានរោងចក្រ Puska ឈប់ដំណើរការផលិតរថយន្ត Model នោះប្រកបណាស់នៅក្នុងឆ្នាំ1963 Puska បានចាប់ដើមធ្វើការឌីហ្សាញនិងដាក់ចេញនូវ Model ថ្មីមួយផ្សេងទៀតហើយ Model ថ្មីនោះគឺមានឈ្មោះថា Puska 911 Model Puska 911គឺជារថយន្តដំបូងនិងពេញនិយមដែលក្រុមហ៊ុនបានដាក់ភ្ជាប់មកជាមួយនឹងម៉ាស៊ីនត្រជាក់ហើយនឹងការឌីហ្សាញកៅអីតូច2នៅពីក្រោយអ្នកបើកមានអ្នកវិភាគយល់ថាវាជារថយន្តដែលស៊ីវិល័យហើយជាប្រភេទរថយន្តដែលបានបន្តតំណែងបានយ៉ាងល្អពី Model មុន Model Puska 911គឺជា Model ដែលទទួលបានការលក់ដាច់បំផុតពីក្រុមហ៊ុនមួយនេះទោះបីតម្លៃរហូតដល់ទៅ $6,000ដែលវាច្រើនជាងតម្លៃប្រាក់ចំណូលប្រចាំឆ្នាំរបស់ប្រជាជនអាល្លឺម៉ង់នៅក្នុងពេលនោះក៏ដោយនៅក្នុងកំឡុងឆ្នាំ1970ម៉ូដែលនេះបានលក់ចេញរហូតដល់ទៅ 20,000 គ្រឿងជារៀងរាល់ឆ្នាំក្រៅពីការរចនានិងភាពស៊ីវិល័យម៉ូដែល Puska 911បានយកឈ្នះលើក្រុមហ៊ុនផ្សេងៗទៅលើល្បឿនពីការប្រណាំងទាំងឡាយដូចជាកម្មវិធីប្រណាំង14 Car Rally, Paris Dakar, The Tucker Figueroa ហើយនិងការប្រណាំង GT Championship ជាដើមទាំងអស់នេះហើយដែលជាមូលហេតុចម្បងក្នុងការតែងយកពីប្រជាជនទាំងនោះទោះបីវាមានតម្លៃថ្លៃក៏ដោយសប្តាហ៍នេះយើងនៅតែឃើញម៉ូដែល Puska 911នៅលើដងផ្លូវជាពិសេសនៅក្នុងប្រទេសអាល្លឺម៉ង់នៅពេលដែលអតិថិជនឮឈ្មោះ Puska នោះពួកគេប្រកាសជាគិតដល់រថយន្តប្រភេទ Sport ដែលមានល្បឿនលឿនប៉ុន្តែនៅក្នុងឆ្នាំ2002ក្រុមហ៊ុន Puska បានធ្វើឲ្យអ្នកគ្រប់គ្រង Brand របស់ខ្លួនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងការដាក់ចេញនូវប្រភេទរថយន្តបែប SUV លើកដំបូងពីក្រុមហ៊ុនមួយនេះModel Cayenne គឺជារថយន្តទ្វារ4ប្រភេទ SUV មុនដំបូងដែលបានដាក់ចេញដោយក្រុមហ៊ុន Puska អ្នកគ្រប់គ្រងទាំងនោះគិតថាវានឹងអាចទម្លាក់ឈ្មោះរបស់ Puska ដែលក្រុមហ៊ុនត្រូវបានគេស្គាល់ភាគច្រើនជាអ្នកផលិតរថយន្ត Sport Car ដល់ល្បីនោះប៉ុន្តែអ្វីៗបានផ្ទុយទាំងស្រុងពីការយកឃើញទាំងនោះ Model Cayenne ទទួលបានការគ្រប់គ្រងនិងទទួលបានភាពល្បីល្បាញយ៉ាងលឿននៅលើទីផ្សារហើយសប្តាហ៍នេះ Model SUV ពី Cayenne ហើយនិង Model ថ្មីពីក្រុមហ៊ុនមួយនេះគឺ Macan បានរកចំណូលរហូតដល់ទៅ 70% សម្រាប់ក្រុមហ៊ុនមួយនេះឥឡូវនេះយើងនឹងបន្តជជែកបន្ថែមទៅលើការគ្រប់គ្រងនៅក្រុមហ៊ុន Puska ក្នុងពេលសប្តាហ៍នេះដោយដែលបានរៀបរាប់ខាងលើ Puska គឺត្រូវបានគ្រប់គ្រងពីក្រុមហ៊ុនធំគឺពី Volkswagen ប៉ុន្តែទន្ទឹងនឹងការគ្រប់គ្រងពីក្រុមហ៊ុនមួយនេះវាមានរឿងស៊ីជម្រៅយ៉ាងច្រើនដែលយើងនឹងសិក្សានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើដំណើរថយក្រោយត្រឡប់ទៅពេលបញ្ចប់សង្គ្រាមលោកលើកទី2វិញបន្ទាប់ពីសង្គ្រាមលោកលើកទី2ប្រជាជនអាល្លឺម៉ង់ក៏ដូចជានៅអឺរ៉ុបចាប់ផ្ដើមមានការងារនិងមានចំណូលដែលជាមូលហេតុនាំឲ្យមានតម្រូវការរថយន្តប្រភេទ SUV ពីក្រុមហ៊ុន Volkswagen យ៉ាងច្រើនពេលនោះ Volkswagen ទទួលបានការជោគជ័យយ៉ាងខ្លាំងដែលក្រុមហ៊ុនបានលក់ចេញរថយន្តរបស់ខ្លួនច្រើនជាងក្រុមហ៊ុន Puska រហូតដល់ទៅ60ដងរហូតមកដល់ឆ្នាំ2005នាយកប្រតិបត្តិការ2នាក់របស់ក្រុមហ៊ុន Puska បានវិភាគថាមិនត្រឹមតែចង់ចេញខ្លួនពីក្រុមហ៊ុន Volkswagen តែថែមទាំងចង់គ្រប់គ្រងក្រុមហ៊ុនដែលជាមេធំរបស់ខ្លួនទៀតប្រកបណាស់ក្រុមហ៊ុន Volkswagen គឺមានទំហំធំនិងតម្លៃច្រើនជាងតែក្រុមហ៊ុន Puska អាចមានសមត្ថភាពក្នុងការទាញយកបានប៉ុន្តែថ្នាក់ដឹកនាំទាំងពីរនោះបានស្វែងរកគំនិតដ៏អស្ចារ្យមួយដោយខាងក្រោមជំហានដំបូងដែលពួកគេបានធ្វើគឺការទិញយកភាគហ៊ុនពីក្រុមហ៊ុន Volkswagen ប្រភេទ Call Option Call Option គឺជាប្រភេទភាគហ៊ុនពីក្រុមហ៊ុនដែលអាចអនុញ្ញាតឲ្យអ្នកទិញទាំងនោះមានសិទ្ធិបោះឆ្នោតនិងសម្រេចនៅក្នុងក្រុមហ៊ុនថ្នាក់ដឹកនាំទាំងពីរនាក់នោះបានយកទុនរបស់ក្រុមហ៊ុនក៏ដូចជាការកម្ចីពីធនាគារដើម្បីអាចទិញភាគហ៊ុនដ៏ច្រើនពីក្រុមហ៊ុន Volkswagen គម្រោងនោះបានបន្តរហូតដល់ទៅរយៈពេល3ឆ្នាំដោយនៅក្នុងខែតុលាឆ្នាំ2008ក្រុមហ៊ុន Puska បានធ្វើការគ្រប់គ្រងភាគហ៊ុនរបស់ក្រុមហ៊ុន Volkswagen រហូតដល់ទៅ 74.1%
លួយបើយោងតាមច្បាប់របស់ប្រទេសអាឡឺម៉ង់ដើម្បីធ្វើការគ្រប់គ្រងនិងទទួលបានសិទ្ធិដំណើរការរបស់ក្រុមហ៊ុនណាមួយនោះអ្នកវិនិយោគទុនត្រូវទទួលបានសិទ្ធិយ៉ាងតិចណាស់ 75% ពីក្រុមហ៊ុនដែលខ្លួនមានបំណងគ្រប់គ្រងនោះក្នុងករណីរបស់ក្រុមហ៊ុន Push គឺដូចគ្នាពេលនោះក្រុមហ៊ុន Push បានចំណាយលុយយ៉ាងច្រើនក្នុងការទិញយកភាគហ៊ុនរបស់ Volkswagen ហើយបានចំណាយលុយទាំងការខ្ចីពីធនាគារក៏ដូចជាពីក្រុមហ៊ុនស្ទើរតែទាំងអស់ទៅហើយក្រៅពីការអស់ទុនទាំងនោះរឿងអកុសលមួយទៀតក៏បានកើតឡើងដែលកាន់តែធ្វើឲ្យក្រុមហ៊ុន Push ទទួលរងសម្ពាធដោយដែលយើងបានដឹងនៅក្នុងឆ្នាំ2008វិបត្តិសេដ្ឋកិច្ចបានកើតឡើងនៅទូទាំងពិភពលោកហើយពេលនោះធនាគារជាច្រើនតម្រូវឲ្យក្រុមហ៊ុនទាំងឡាយណាដែលបានខ្ចីធ្វើការសងទៅពួកគេវិញប៉ុន្តែពេលនោះ Push បានអស់ទុនពីក្រុមហ៊ុនដើម្បីធ្វើការសងនិងបានប្រកាសខ្ចីធនប៉ុន្តែជាសំណាងក្រុមហ៊ុន Volkswagen បានចូលខ្លួនមកជួយសង្គ្រោះទុនពេលដែលយើងទាំងអស់គ្នាបានស្គាល់ Brand Push រហូតមកដល់ក្នុងពេលសពថ្ងៃនេះទាំងនេះគឺជាការរៀបរាប់អំពីការចាប់ដើមរបស់ក្រុមហ៊ុន Push និងមហិច្ឆតារបស់ខ្លួនស្ទើរតែបាត់បង់ឈ្មោះទៅលើពិភពលោកទៅវិញខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងថ្មីៗមួយចំនួនអំពីអត្ថបទមួយនេះប្រសិនបើអ្នកថ្មីសម្រាប់ Channel មួយនេះនោះអ្នកអាចធ្វើការ Subscribe ដើម្បីទទួលបានចំណេះដឹងវីដេអូថ្មីៗបន្ថែមទៀតប្រសិនបើអ្នកចូលចិត្តនោះអ្នកអាចចុច Like ក៏ដូចជាចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកបានខ្ញុំបាទសុជាតិសូមអរគុណនិងសង្ឃឹមថានឹងជួបអ្នកនៅក្នុងវីដេអូក្រោយៗទៀត